Sụt đầy nét ngõ khnia khiom bột thế rất. Hạ thay này giờ nâng chụp khnia chụp mùi nâng video bao pro up computer lợt tộc robot Apple iMac 2021 Swacom một căn Cambo report. Đôi đầy nét ngõ khnia bàn khơi bị khang cài sập. Po đa từตัวបាននេះគឺជាពណ៌ទឹកក្រូចដែលរចនាបថទាំងមូលនៃប្រអប់របស់វារំលេចជាមួយនឹងពណ៌ទឹកក្រូចទាំងអស់តែម្ដងសូម្បីតែកន្លែងសម្រាប់យួរនេះក៏ដោយតោះអញ្ចឹងយើងចាប់ផ្ដើមបើកប្រអប់ដើម្បីបានដឹងទាំងអស់គ្នាថាតើនៅក្នុងនេះមានភ្ជាប់អ្វីមកខ្លះបើកវាចេញមកយើងនឹងឃើញមានកន្លែកដែលមានលំនាំព្រួយណែនាំហើយយើងទាញវាបើកបែបនេះដែលនៅខាងក្នុងយើងទទួលបាន iMac មួយគ្រឿងបន្ទាប់មកគឺជា Magic Keyboard ចំនួនថ្មីដ៏ស្ដើងស្រាលមាន sensor Touch ID មកជាមួយស្រាប់ក៏ដូចជា Magic Mouse ហើយទាំងពីរនេះសុទ្ធតែអាចសាកថ្មតាមរយៈខ្សែ Type C to Lightning បន្ទាប់មកទៀតគឺជា Power Adapter ដែលមានភ្ជាប់ជាមួយនឹង Port Network មកជាមួយគ្នានេះដែរនិងខ្សែមួយទៀតសម្រាប់ភ្ជាប់ Power Adapter ទៅកាន់ព្រីភ្លើងក៏ដូចជាក្រដាសណែនាំអបជាមួយនឹង sticker របស់ Apple មកផងដែរនិយាយទៅគ្រប់យ៉ាងពេញមួយ set គឺរចនាមកជាមួយនឹងជម្រើសពណ៌ទឹកក្រូចឲ្យរំលេចស៊ីគ្នាយ៉ាងស្រស់ស្អាតនិងមានភាពទាក់ទាញខ្លាំងបើយើងសង្កេតឲ្យស៊ីជម្រៅទៅលើរចនាបថរបស់ iMac ឆ្នាំ2021នេះសម្រាប់ខ្ញុំវាត្រូវបាន design បែប premium លាយពណ៌បានស្មើជ្រៅនិងមានសភាពចាំងរលោងងាយនៅក្នុងការជូតសម្អាតអមជាមួយនឹងកម្រាស់តួខ្លួនកាន់តែស្ដើងត្រឹមខ្ទង់ 11.5 មីលីម៉ែត្រនិងមានទម្ងន់ក្បែរ 4.5 គីឡូក្រាមផ្នែកខាងក្រោយមាន port ចំនួន 4 មាន 2 គឺជា Thunderbolt មាន headphone jack 3.5 មីលីម៉ែត្រនៅជ្រុងកែងឆ្វេងមានអេក្រង់ទំហំ 24 អ៊ីងនិងបំពាក់ chip ចំនួនចុងក្រោយ Apple M1 អូខេអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេហើយសម្រាប់វីដេអូ review ពេញពី iMac ចំនួនចុងក្រោយនេះ John Sey គាត់នឹងទម្លាក់ចេញនៅក្នុងពេលឆាប់ៗខាងមុខអរគុណសម្រាប់ការទស្សនាហើយខ្ញុំនឹងត្រឡប់មកជួបអ្នកទាំងអស់គ្នាវិញនៅក្នុងវីដេអូក្រោយ